ក្នុងកិច្ចប្រជុំឆ្លងសេចក្តីព្រៀងផែនការជាតិទស្សវត្សសុវត្ថិភាពចរាចរណ៍ផ្លូវគោកលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាក់ថាការកំណត់ឆ្នាំផលិតរថយន្តនាំចូលមកកម្ពុជាគឺដើម្បីកាត់បន្ថយចំនួនអត្រារថយន្តជញ្ជុះដែលងាយបង្កហានិភ័យដល់អ្នកប្រើប្រាស់លើដងផ្លូវហើយលោកក៏ស្នើឲ្យគណៈកម្មាធិការសុវត្ថិភាពចរាចរណ៍ផ្លូវគោកគូបំពាក់កាមេរ៉ាសុវត្ថិភាពតាមដងផ្លូវឲ្យបានច្រើន ក្នុងនោះអ្នកជំនាញសុវត្ថិភាពផ្លូវថ្នល់លោកគង់រតនៈសាទរចំពោះការកំណត់ឆ្នាំផលិតរថយន្តនាំចូលមកកម្ពុជាក៏ប៉ុន្តែលោកថាបើផ្អែកតាមរបាយការណ៍ដែលធ្លាប់បានសិក្សានេះពេលកន្លងមកកត្តាដែលបង្កឲ្យកើតមានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ភាគច្រើនគឺដោយសារតែការបើកបរធ្វេសប្រហែសឬឥរិយាបថរបស់អ្នកប្រើប្រាស់មានចំនួនជាង 75%ដូចជាការអនុវត្តច្បាប់ទៅលើឥរិយាបថរបស់អ្នកបើកបរច្រើនជាងកត្តាយានយន្តបន្ទាប់បីជាកត្តាមួយនេះរួមចំណែកបង្កគ្រោះថ្នាក់មួយផ្នែកក៏ដោយតែយ៉ាងណាលោកគង់រតនៈមិនលើកទឹកចិត្តឲ្យមានការនាំចូលរថយន្តជញ្ជុះពីក្រៅប្រទេសមកកម្ពុជាច្រើនលើសលប់ខ្លាំងពេកនោះដែរពីព្រោះថាដោយមើលឃើញពីទំហំនិងចំនួនផ្លូវថ្នល់មួយចំនួននៅកម្ពុជាមិនទាន់សមាមាត្រទៅនឹងបរិមាណដ៏ច្រើនលើសលប់នៃចំនួនយានយន្ត ដោយឡែកប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងលើកឡើងថារដ្ឋាភិបាលគួរជំរុញគោលនយោបាយអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកឲ្យបានម៉ឺងម៉ាត់ជាងមុនហើយដើម្បីកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍នេះទៀតសោតរដ្ឋាភិបាលគួរបង្កើនបន្ថែមនៅសេវាសាធារណៈ ត្រង់នេះលោកយងកំឯងចង់សម្ដៅថាប្រសិនបើមានសេវារថយន្តសាធារណៈច្រើនហើយរដ្ឋាភិបាលលើកទឹកចិត្តឲ្យពលរដ្ឋប្រើប្រាស់សេវាសាធារណៈរបស់រដ្ឋនោះបញ្ហាកកស្ទះចរាចរណ៍បរិមាណរថយន្តធ្វើដំណើរលើដងផ្លូវនឹងថយចុះហើយអាចរួមចំណែកកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍ផងដែរជុំវិញរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់បង្ហាញក្តីកង្វល់ជារឿយៗដែរថា បច្ចុប្បន្ននេះបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជាកំពុងវិលត្រឡប់មកជាបញ្ហាធំចម្បងរបស់រដ្ឋាភិបាលដែលត្រូវដោះស្រាយឡើងវិញក្រោយចំនួនអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍បន្តកើនឡើងពីចំនួន10ទៅ26អ្នកក្នុងមួយថ្ងៃបើតាមរបាយការណ៍គ្រោះថ្នាក់ចរាចរណ៍ពីក្រសួងមហាផ្ទៃក្នុងរយៈពេលពេញមួយឆ្នាំ2021ករណីគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសបានកើនឡើងចំនួន2646ករណីថយច
ថយចុះចំនួន 1,497 នាក់ថយចុះចំនួន 6,415 នាក់ឬស្មើ 9% និងចំនួនអ្នករងរបួសមានចំនួន 3,611នាក់ថយចុះចំនួន 1,071នាក់កាលពីឆ្នាំ 2020